ចាប់ពីពេលនេះប្រជាពលរដ្ឋកម្ពុជាដែលទៅកំសាន្តនៅប្រទេសម៉ាឡេស៊ីអាចទូទាត់ប្រាក់រៀលបានហើយតាមរយៈ QR Code ចាប់ពីពេលនេះទៅប្រជាពលរដ្ឋកម្ពុជាដែលទៅលេងម៉ាឡេស៊ីអាចទូទាត់ប្រាក់រៀលបានហើយខណៈដែលទេសចរម៉ាឡេស៊ីមកកាន់កម្ពុជាក៏អាចចាយប្រាក់របស់ប្រទេសខ្លួនតាមរយៈ Scan QR Code បន្ទាប់ពីធនាគារកណ្ដាលនៃប្រទេសទាំងពីរបានដាក់ឲ្យដំណើរការជាផ្លូវការគម្រោងទូទាត់ឆ្លងដែននៅថ្ងៃទី19ខែកញ្ញាឆ្នាំ2024តាមការបញ្ជាក់ដឹងការប្រកាសដាក់ឲ្យដំណើរការជាផ្លូវការគម្រោងទូទាត់ឆ្លងដែននេះធ្វើឡើងនៅក្នុងគោលបំណងផ្ដល់លទ្ធភាពឲ្យប្រជាជនកម្ពុជាទទួលបាននូវបទពិសោធន៍ទូទាត់ប្រកបដោយប្រសិទ្ធភាពនិងសុវត្ថិភាពប្រជាពលរដ្ឋកម្ពុជាអាចប្រើប្រាស់កម្មវិធីទូទាត់បាគងនិងកម្មវិធីធនាគារចល័តរបស់ធនាគារ Maybank M2UKH ដើម្បីស្កេននិងទូទាត់ប្រាក់ទៅកាន់ទីតាំងប្រជាករជាង2លានកន្លែងដូចជាតាមភោជនីយដ្ឋានផ្សារទំនើបមន្ទីរពេទ្យនិងកន្លែងលក់ដូរផ្សេងៗមានបង្ហាញ QR Code Do It Now QR ដែលជា QR Code ថ្នាក់ជាតិរបស់ប្រទេសម៉ាឡេស៊ីលោកស្រីជាស្រីទេសាភិបាលធនាគារជាតិនៃកម្ពុជាមានប្រសាសន៍ថាគម្រោងទូទាត់ឆ្លងដែននេះនឹងផ្ដល់នូវភាពងាយស្រួលរហ័សនិងសុវត្ថិភាពសម្រាប់ប្រជាជនកម្ពុជាក្នុងការធ្វើប្រតិបត្តិការទូទាត់ឆ្លងដែននៅពេលធ្វើដំណើរទៅកាន់ប្រទេសម៉ាឡេស៊ីបន្ថែមពីនេះប្រជាជនកម្ពុជាដែលមានគណនីជាប្រាក់រៀលអាចធ្វើការទូទាត់ដោយប្រើរូបិយប័ណ្ណរៀលខ្មែរជារូបិយប័ណ្ណគោលខណៈរូបិយប័ណ្ណទូទាត់ជារីងគីតម៉ាឡេស៊ីលោកស្រីបានបន្តទៀតថាគម្រោងទូទាត់ឆ្លងដែននេះដើរតួនាទីយ៉ាងសំខាន់ក្នុងការជំរុញសកម្មភាពពាណិជ្ជកម្មនិងបរិយាប័ណ្ណហិរិវត្ថុនៅក្នុងប្រទេសទាំងពីរដែលបង្ហាញពីជំហានដ៏សំខាន់មួយឆ្ពោះទៅសម្រេចបាននូវចក្ខុវិស័យនៃសហគមន៍សេដ្ឋកិច្ចអាស៊ានលើការតភ្ជាប់ប្រព័ន្ធទូទាត់រាយដែលមានភាពរហ័សប្រសិទ្ធភាពនិងសុវត្ថិភាពនិងដែលត្រូវបានតភ្ជាប់ទូទាំងតំបន់សូមជម្រាបជូនថាកិច្ចការបច្ចុប្បន្ននេះក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការទូទាត់ឆ្លងដែនរបស់កម្ពុជារួមមានប្រទេសថៃវៀតណាមឡាវចិនកូរ៉េខាងត្បូងនិងប្រទេសម៉ាឡេស៊ី